គេសួស្តីអ្នកនរខ្ញុំតែកំពុងតែទស្សនាតាមដានរៀនការបកប្រែកាសែតអ្នកនរខ្ញុំបញ្ចេញវីដេអូមួយទៀតដោយសារតែអត់បានព្រានអ្នកនរខ្ញុំអញ្ចឹងមើលតាមវីដេអូហ្នឹងទៅចំណងជើងគេដាក់ថា former mang accused of rape fit meta អតីតប្រសង ដែលត្រូវបានគេចោទប្រកាន់ពីបទរំលោភនោះត្រូវបានគេដោះលែងអូខេគេរូបភាពនេះដេកកូនស្អីគេអ្នកស្រលវណ្ណាប៉ុន្តែលោកសឹកហើយបាទគាត់សឹកហើយជួយបកប្រែអត្ថបទកសែតនឹងទាំងអស់គ្នាតែម្ដងទៅដែល រូមឺសរូមឺសនេះបកប្រែពាក្យចាមរាមអបធីអារេសអបធីហ្វ្រុកធីហ្វ្រុកនេះបកប្រែថាម៉េចហើយហើយបកប្រែពាក្យចាមរាម ពេលពីនេះយើងបកប្រែថាdefrog នោះយើងបកប្រែផ្សឹកបាទផ្សឹកអាក់ជូសអប់នេះបកប្រែចោតប្រកាន់ពីបទរំលោភរ៉េបហ្នឹងគឺរំលោភហើយអញ្ចឹងយើងបកចំណុចនេះពាក្យចាមរាមមួយនៃការពីការចាប់ខ្លួនប្រសងដែលត្រូវបានគេផ្សឹកមួយអង្គនោះដែលត្រូវបានគេចោតប្រកាន់ពីបទរំលោភត្រូវបានគេទាត់ចោលបាទច្រានចោលបដិសេធដោយនគរបាលខេត្ត បន្ទាយមានជ័យកាលពីថ្ងៃម្សិលមិញគេតរណេះម្ដងទៀតពាក្យចាមអារាមនៃការចាប់ខ្លួនបាទអតីតអតីតអឺចរំអតីតបាទប្រសងនៃប្រសងដែលត្រូវបានគេផ្សឹកមួយអង្គដែលចាត់ប្រកាន់ត្រូវបានគេចាត់ប្រកាន់ពីបទរំលោភនោះត្រូវបានគេតរចោលដោយនគរបាលខេត្តបន្ទាយមានជ័យកាលពីថ្ងៃម្សិលមិញស្រិលវណ្ណាស្រិលវណ្ណានឹងគេដាក់កម្មមកគេបញ្ជាក់ថាគាត់ជានរណាគេ former ឈ្មោះម៉ាំងណា បាទចៅអតិកាគេអតីតចៅអតិកានៅវត្តភ្នំបាក់លឺបាទនៅក្នុងខេត្តបាទនោះខេត្តនោះគឺខេត្តបន្ទាយមានជ័យក៏បានច្រានចោល dispel ណាបាទច្រានចោលពីចាមរាមទាំងឡាយដែលថារូបអូខេរូបលោកបាននឹងរៀបការជាមួយនឹងអ្នកចោតប្រកាន់នោះបាទ accuser ហ្នឹងគឺអ្នកចោតប្រកាន់ Complete chuyện xe mà lại mùi mùi phóng nè. Bà khi từ tiết tới sao mình toán kha vì tàu nó thầy bà on Tuesday ca vì thằng hàng kia luộc và na cứ từ ban kịp sắc đi frog nó như bộ mà sắc cọt càng lừa hào ấy bà sắc bằng to pì កេលីតាអាយុ 20 ឆ្នាំបានចោតប្រកាន់អាក់ជូសចោតប្រកាន់រុកលោកពីបទរំលោភ of raping រំលោភរុកនាងនៅឯគេហដ្ឋានរបស់នាងកំឡងកិច្ចប្រជុំមួយដែលបានរៀបចំដោយមន្ត្រីទាំងឡាយពីក្រសួងបាទធម្មការខេត្តគេ provincial department of culture and religion ប្រហែលជាគាត់នឹងទៅប្រជុំនៅក្រសួងធម្មការហ្នឹងដល់ពេលមកវិញទៅក៏ចូលគេងទៀតម្នាក់នឹងទៅមានអីចឹងបាទពាក្យណាក្រសួងធម្មការខេត្តហ្នឹងនេះក្រសួងធម្មការខេត្ត នៅឯ what no after the meeting បន្ទាប់ពីកិច្ចប្រជុំនេះហើយលោកវណ្ណាក៏ដែលបានច្រានចោលឬក៏ទាត់ចោលនៅការចោតប្រកាន់បាទ allegation គឺការចោតប្រកាន់ហើយប៉ុន្តែអានេះប្រហែលជាអត់មានភស្តុតាងត្រូវបានគេចាប់សឹកហើយនាំខ្លួនចូលទៅក្នុងឡានប៉ូលីសឡាននគរបាល escorted away មកថានាំខ្លួនចូល into នេះថែមឯទូមួយទៀតមក បាទនាំខ្លួនចូលទៅក្នុងឡានប៉ូលីសពីមុនហ្នឹង being taken បញ្ជូនទៅពីមុនបញ្ជូនទៅត្រូវបានគេបញ្ជូនទៅនាយកដ្ឋាននគរបាលខេត្តនៅពេលដែល form មនុស្សហ្នឹងបានប្រមូលផ្ដុំគ្នានៅវត្តហ្នឹង បាទ at the sand become នៅកន្លែងកើតហេតុនោះបានប្រែជារីសាយភីពីចាមរាមហើយឆោឡា ឆោបាទវឹកវើណាពាក្យថា chaotic នេះខ្ញុំបកប្រែថាឆោឡោដែលលោកវណ្ណាត្រូវបានគេចាប់ខ្លួនដែលថាលោកវណ្ណាត្រូវបានគេចាប់ខ្លួនមែនអញ្ចឹងអូខេខ្ញុំមានបញ្ញាបន្តិចទៅបញ្ញាទៅណោះអញ្ចឹងបកហើយបញ្ញា add come
bà mê là cơ bà khát bà đi con sọt đáo ní bò bè là mày nhớ đi con bàn đi con bàn đi con nơi bị chú cha mà làm lại thà ở cái đây bị cá chập luôn nè ok bàn đi con bị chú cha mà làm đây bị cá chập luôn cá bị thèm mà sầm mánh lúc khấm bàn dây thà đất và sang lúc ní cứ tập bàn kê nóm khuôn chân bì cả lại nụ tư đám bây thần nè miền và tập hiệp in xuống nó như bà thần nè đầm bòn à bị tạo vị trí này thì nó như vậy đầm bòn chè lẹ nà muối is got it out mà ta nóm khuôn chân bì đầm bòn nụ đám bây thần nè miền và tập hiệp và tập bì ok chậm nói nếu dựng bộ he said rụt lốt ban dày dày thầm ấy và toa bị ca chập sắc mất vì hạ bay đôi chia miên mà nó mới cồng và can trường mặt hàng mặt kháng là mình đánh chơi thạch king size nhưng mà can trường yên ok with either the tiền này cái tiền đất và sáng nâng chung môi cả nhà lý ta nè ok so we had to protect ដូច្នេះយើងត្រូវតែការពារគាត់ហើយនាំគាត់នឹងទៅកន្លែងមានសុវត្ថិភាពដូច្នេះយើងអនុញ្ញាតឲ្យគាត់ត្រឡប់ទៅគេអាឋានគាត់វិញកាលពីថ្ងៃអង្គារតោះណាបាទនៅពេលដែលត្រូវបានគេសួរថាប៉ះសិនបាទនគរបាល would នឹងចាត់វិធានការប្រឆាំងនឹងបាទលោកវណ្ណាជុំវិញទៅនឹងករណីការចាត់បង្ការពីបទរំលោភនេះលោកខឹមបាននិយាយថានិយាយថាម៉េច There has been no formal មិនមានពាក្យបណ្ដឹងជាផ្លូវការពីកញ្ញាលីតាទេតោះនេះបងប្អូនបាទខាវីដេអូសារថ្មីមកថ្ងៃហ្នឹងរៀងស្រូតបន្តិចទៅសារញ៉ាំអញ្ចឹងចង់ធ្វើវីដេអូផ្ញើទៅបងប្អូនទាំងអស់គ្នាពីព្រោះថ្ងៃហ្នឹងយកអីហ្នឹងឯងសោកត្រាត់បាទអញ្ចឹងខ្ញុំធ្វើវីដេអូឲ្យហើយ There is no complaint មិនមានពាក្យបណ្ដឹងណាមួយពាក់ព័ន្ធសម្រាប់ពី concerning សម្រាប់ regarding នេះបងប្អូនអាចចុះឈ្មោះរៀនកសែតមួយខ្ញុំបានបើសិនចង់រៀនបាទពាក់ព័ន្ធទៅនឹងការចោតប្រកាន់បត់ចោតប្រកាន់ប្រឆាំងរុកលោក2ស្ត្រីម្នាក់នោះក្មេងស្រីម្នាក់នោះដូច្នេះយើងមិនអាចចាត់វិធានការណាមួយបានទេលោកខឹមបាននិយាយអញ្ចឹងបកលោកខឹមឲ្យបានតបលើវិញ I am not sure ខ្ញុំមិនច្បាស់បាទ what they are going ថាអ្វីដែលពួកគេកំពុងតែនឹងចាំបើមិននឹងវិញអូខេ are going to do នេះនឹងធ្វើនៅពេលក្រោយប៉ុន្តែយើងចង់ឲ្យពួកគេនឹងដោះស្រាយ settle មកវិញដោះស្រាយបាទដោះស្រាយវាដើម្បីបញ្ចប់ករណីនេះ to in the case កំឡុងកិច្ចប្រជុំនោះកញ្ញាលីតាបានសារភាពថា admit នេះបើមិនសារភាពបាទសារភាពថាម៉េចយើងមើលទៀតមើលបាទសារភាពថារូបនាងបានទម្លាយវីដេអូបែបសិចណាបាទនៅមួយគ្នាហ្នឹងអំពីបាទពីប្រសងនៅតាមអនឡាញដើម្បី in the road to ស្មាពីសូអាស់ទូដើម្បីឲ្យគាត់នេះ help somebody do something មានថាឲ្យដំណាមអ្នកធ្វើអ្វីមួយដើម្បីឲ្យគាត់នឹងដោះស្រាយបញ្ហាអញ្ចឹងអាហ្នឹងគេប្រើ clear អញ្ចឹងមក help somebody do something ឲ្យដំណាមអ្នកធ្វើអ្វីមួយដើម្បីឲ្យគាត់ដោះស្រាយបញ្ហារវាងពួកគេទាំងពីរនេះ the two of them ពីព្រោះតែគាត់ហ្នឹងកិច្ចវេះពីនាងអូខេ avoiding her អូខេបើប៉ុណ្្នឹងចុះឲ្យខែវីដេអូចុះឡើងចុះឡើងបើសិនមិនតាន់ខ្ញុំអត់បានឆ្លើយតបទៅវិញទេរៀងបញ្ញាពីព្រោះទៅសាលាដែរហើយមិនសមមិញហ្នឹងយកកុំព្យូទ័រទៅធ្វើកុំព្យូទ័រឈូសទៅវិញអញ្ចឹងកម្មវិធី Zoom ហ្នឹងវាលុបចោលអញ្ចឹងត្រូវការ install សារថ្មីអញ្ចឹងថ្ងៃច័ន្ទបានយើងចូលរៀនវិញណាបាទខ្ញុំបាទទុកពេលធ្វើវីដេអូដើម្បីផ្ញើទៅឲ្យអ្នកទាំងអស់គ្នាតែបើត្រូវបកអាតបតហ្នឹងថ្ងៃម្សិលមិញហ្នឹងអូខេហើយថ្ងៃហ្នឹងអត់បានរៀនដែរដោយសារតែយប់មិញរៀងឈឺផ្ដាសាយក្តៅខ្លួនអញ្ចឹងក៏សុំច្បាប់មកអូខេប៉ណ្ណឹងចុះជម្រាបលាកុំភ្លេចជួយស្យាមមកណា